របៀបជួបការទូទាត់វិក្កយបត្រដោយស្វ័យប្រវត្តិតាម App Wing Bank ដំបូងចូលទៅកាន់ App Wing Bank ចុចទូទាត់វិក្កយបត្រចុចទីនេះរួចចុចកន្លែងសញ្ញាបូកចុចបង្កើតថ្មីបន្ទាប់មកចុចជាវបញ្ចូលលេខសម្ងាត់របស់អ្នកជាការស្រេច Download App Wing Bank ប្រើឥឡូវនេះ